Atomy ជាក្រុមហ៊ុនដែលរីកចម្រើនដោយសារការជឿជាក់របស់អតិថិជនតាមរយៈការចែកចាយទំនិញដែលមានគុណភាពខ្ពស់និងតម្លៃទាបធ្វើឲ្យ Atomy មានការរីកចម្រើនជារៀងរាល់ឆ្នាំចំណូលនៅកូរ៉េក្នុងឆ្នាំ2016កើនដល់780កោដិវ៉ុនចំនួនសមាជិកបានកើនដល់2លាន7សែននាក់គឺជាប់លេខ1ក្នុងចំណោមក្រុមហ៊ុនដូចគ្នាកម្រិតដូរទំនិញដ៏ទាបកំពុងធ្វើឲ្យ Atomy ក្លាយជាស្តង់ដារគំរូមួយ Atomy ជាក្រុមហ៊ុនកំពុងឆ្ពោះទៅជាសហគ្រាសអន្តរជាតិបានចាប់ផ្ដើមបោះជំហានដំបូងនៅសហរដ្ឋអាមេរិកក្នុងឆ្នាំ2010ហើយបើកសាខានៅជប៉ុន កាណាដា តៃវ៉ាន់ សិង្ហបុរី ហើយក្នុងឆ្នាំ2016បើកនៅកម្ពុជាហ្វីលីពីន និងម៉ាឡេស៊ីក្នុងឆ្នាំ2017នឹងធ្វើការបើកសាខានៅមេស៊ីកូវៀតណាម និងថៃដែលធ្វើឲ្យ Atomy ក្លាយជាបណ្ដាញចែកចាយជាសកលដែលរីករាលដាលក្នុងតំបន់អាស៊ីអាគ្នេយ៍និងអាមេរិកខាងត្បូងផងដែរនេះជាការរំពឹងដែលកាន់តែខិតជិតគោលដៅប្រតិបត្តិយុទ្ធសាស្ត្ររីកចម្រើនរបស់ Atomy គឺទំនិញគុណភាពដាច់ខាតតម្លៃដាច់ខាតដែលជាយុទ្ធសាស្ត្រផលិតផលនៃមហាជន ផលិតផលនៃមហាជនគឺទំនិញមានគុណភាពល្អផ្ដាច់ក្នុងតម្លៃដែលគ្មានអ្នកចែកចាយណាអាចធ្វើបាន វាជាទស្សនវិស័យរបស់ទំនិញ Atomy ការកាត់បន្ថយចំណាយតាមរយៈការលក់ដោយផ្ទាល់របស់សមាជិកធ្វើឲ្យការចំណាយក្នុងការគ្រប់គ្រងក្រុមហ៊ុនត្រូវបានកាត់បន្ថយជាច្រើនដែលអាចធ្វើឲ្យការចែកចាយទំនិញគុណភាពដាច់ខាតក្នុងតម្លៃទាបដាច់ខាតតាមរយៈរបាយការណ៍របស់គណៈកម្មការពាណិជ្ជកម្មក្នុងឆ្នាំ2015ហេមហ៊ីមជាទំនិញដែលលក់ដាច់ជាងគេដែលទទួលបានចំណាត់ថ្នាក់លេខ1ក្នុងរយៈពេល2ឆ្នាំជាប់គ្នាឈុតថែរក្សាស្បែក6ប្រព័ន្ធក៏ទទួលបានចំណាត់ថ្នាក់លេខ1ក្នុងអំឡុងពេល2ឆ្នាំជាប់គ្នាផងដែរយុទ្ធសាស្ត្រដ៏ល្អបំផុតនៃផលិតផលមហាជនគឺភាពស្មោះត្រង់នៅក្នុងភាពស្មោះត្រង់នៃទំនិញ Atomy ទាំងអស់បានធ្វើឲ្យអ្នកប្រើប្រាស់ទទួលស្គាល់និងបានបង្ហាញចេញតាមរយៈភស្តុតាងជាច្រើនយើងអាចឃើញ Atomy កាន់តែច្រើននៅក្នុងជីវភាពប្រចាំថ្ងៃ Atomy បានចាប់ផ្ដើមពីការចែកចាយអាហារបំប៉នឥឡូវនេះបានពង្រីកប្រភេទទំនិញជាច្រើនដូចជា ចំណីអាហារទំនិញប្រើប្រាស់ទូទៅសម្លៀកបំពាក់និងទំនិញជាច្រើនប្រភេទទៀតហើយទំនិញដែលមានគុណភាពខ្ពស់និងតម្លៃទាបនឹងមាននៅគ្រប់ទីកន្លែងក្នុងសកលលោកដែលជាយុទ្ធសាស្ត្រចែកចាយ GS GS Global Sourcing Global Sale យើងនឹងទទួលបានជីវិតដ៏ស្រស់បំព្រងដោយគ្មានការបែងចែកជាតិសាសន៍ដោយសារក្រុមហ៊ុនជាអ្នករៀបចំសិក្ខាសាលាដើម្បីប្រព័ន្ធជោគជ័យ Atomy សមាជិកទាំងអស់អាចទទួលបានជោគជ័យដោយមិនពាក់ព័ន្ធលើអ្នកណែនាំឬសមត្ថភាពផ្ទាល់ខ្លួនឡើយហើយជំនួសឲ្យការប្រកួតប្រជែងគ្នារបស់ leader យើងមានប្រព័ន្ធដែលធ្វើឲ្យមានសាមគ្គីភាពគ្នាដែលជាប្រព័ន្ធជោគជ័យរួមគ្នាមួយដែលមានប្រសិទ្ធភាពនិងស្ថិរភាពរបស់ Atomy Atomy ដែលយកភាពជោគជ័យរបស់អតិថិជនជាចម្បង មានវប្បធម៌ធំធំ3គឺវប្បធម៌គោរពគោលការណ៍ចម្បង Atomy បានប្រកាន់ខ្ជាប់នូវគោលការណ៍ចម្បងរបស់ការងារទីផ្សារបណ្ដាញដោយគោរពសន្យារវាងក្រុមហ៊ុននិងអតិថិជន ដែលនេះជាវប្បធម៌ដ៏សំខាន់មួយនៅក្នុងការរក្សាភាពរស់រានរបស់ក្រុមហ៊ុនវប្បធម៌រីកចម្រើនរួមគ្នា តាមរយៈការសហការដ៏ជិតស្និទ្ធជាមួយក្រុមហ៊ុនដៃគូរបស់ Atomy ក្រុមហ៊ុនដៃគូតែងតែខិតខំប្រឹងប្រែងអស់ពីសមត្ថភាពក្នុងការរក្សាគុណភាពទំនិញដែលធ្វើឲ្យ Atomy អាចចែកចាយទំនិញដែលមានគុណភាពខ្ពស់ក្នុងតម្លៃទាបសមរម្យវប្បធម៌ចែករំលែកបានជា Atomy តែងតែជំរុញឲ្យសមាជិកនិងបុគ្គលិកទាំងអស់ធ្វើការចែករំលែកព្រោះ Atomy ចង់បង្កើតសង្គមដែលយកមនុស្សជាសំខាន់ តាមរយៈវប្បធម៌ទាំងនេះធ្វើឲ្យ Atomy ក្លាយជាសហគ្រាសដែលមានក្រមសីលធម៌និងតម្លាភាពហើយក៏ជាសហគ្រាសដែលមានភាពស្មោះត្រង់ថ្នាក់ដឹកនាំក្រុមហ៊ុនបានចេញមុខទទួលខុសត្រូវផ្នែកសង្គមហើយយើងកំពុងតែខិតខំប្រឹងប្រែងឲ្យក្លាយជាសហគ្រាសគំរូមួយផងដែរការចែកចាយទំនិញដែលមានគុណភាពខ្ពស់ក្នុងតម្លៃទាបធ្វើឲ្យទទួលបានការរីកចម្រើនហើយ Atomy កំពុងតែវិវត្តខ្លួនទៅជាបណ្ដាញចែកចាយជាសកលមួយ យើងសង្ឃឹមថាជីវិតមានសុភមង្គល មានក្តីស្រឡាញ់និងមានការចែករំលែកដែលជាជីវិតមានតុល្យភាពនិងកើតដល់អ្នកគ្រប់គ្នានៅពេលស្គាល់ Atomy ច្បាស់យើងជាសហគ្រាសដែលផ្ដល់ភាពជោគជ័យដល់អតិថិជន ហើយគ្រប់លើគោលការណ៍មនុស្សធម៌យើងជា Atomy ដ៏មានមោទនភាព។